វីដេអូនេះគឺសុំតែសារខ្លួនឯងមួយបងប្អូនខ្ញុំពីមុនអត់ទៅដល់ខែតរ៉េនគឺក្បោះពោះរបស់ខ្ញុំគឺឡើងធំមែនតើថាតែខ្ញុំញ៉ាំតរ៉េនច្រើនអ្នកទាំងហៅថាតរ៉េនគឺវាមានជាតិស្ករខ្ពស់មែនតើដែលប៉ះពាល់ដល់ការស្រកគោលរបស់យើងឬក៏យករាងរបស់យើងអញ្ចឹងប៉ុន្តែឆ្នាំនេះខ្ញុំញ៉ាំច្រើនដែរប៉ុន្តែក្បោះពោះរបស់ខ្ញុំមើលទៅដូចជាគ្រាន់ជាងឆ្នាំមុនមិនធម្មតាក្បោះពោះអត់ឡើងខ្លាំងទេបងប្អូនគឺមានធ្នេកណ្ដាលធ្នេអីទៀតនេះគឺខ្ញុំហាត់នៅម៉ោង1បងប្អូនម៉ោង1ម៉ោង2គឺខ្ញុំទៅតែញ៉ាំបាយហើយក្បោះពោះរបស់ខ្ញុំនៅប៉ុណ្ណឹងគឺខ្ញុំគិតថាវាអូខេបើសិនជានៅពេលព្រឹកបងប្អូនគឺរៀបស្មាស្អាតជាងនឹងទៀតអញ្ចឹងបើសិនជាផុតខែតរ៉េនទៀតហើយខ្ញុំបន្តការខិតខំប្រឹងប្រែងក៏ដូចជាបន្តការអនុវត្តរបស់ខ្ញុំគ្រៀតរៀងរបស់ខ្ញុំនឹងកាន់តែប្រសើរជាងនឹងនិយាយរួមទៅពិតជាអរគុណខ្លួនឯងមែនតើដែលអាចធ្វើបានហើយក៏អរគុណខ្លួនឯងដែលតែងតែចេះលើកទឹកចិត្តខ្លួនឯងហើយអរគុណខ្លួនឯងដែលមិនបោះបង់ការហាត់ប្រាណអញ្ចឹងណាបងប្អូនហើយក៏អរគុណដល់បងប្អូនទាំងគ្នាដែលតែងតែលើកទឹកចិត្តជាពិសេសគឺអ្នកនៅជំនាញខ្លួនហ្មងតែងតែលើកទឹកចិត្តហើយតែងតែជួយជំរុញបន្ថែមទៀតអញ្ចឹងណាអរគុណ